សូមស្វាគមន៍មកកាន់មេរៀន Laravel 5.5 RESTful API ជាភាសាខ្មែរហើយនេះគឺជា content ថ្មីដែលខ្ញុំទើបតែបាន design វាឡើងដែលវាតម្រូវឲ្យការងារប្រចាំថ្ងៃគឺការងារជាក់ស្ដែងនៅក្នុងសង្គមដែរឥឡូវហ្នឹងគឺទីផ្សារ Laravel វាពិតជាមានទីផ្សារច្រើនហើយអ្វីដែលអ្នកទាំងអស់គ្នាត្រូវរៀននេះគឺជាមេរៀនពិតដែលយកទៅ apply ការងារជាក់ស្ដែងអញ្ចឹងហើយបានជាខ្ញុំ design ឬក៏បង្កើតនៅ tutorial មួយនេះឡើងអូខេអញ្ចឹងមើលទាំងអស់គ្នានៅក្នុងវីដេអូហ្នឹងខ្ញុំនឹង introduction មួយចំនួនទាក់ទងមួយនឹង RESTful API ត្រង់ឡើយអ្នកទាំងអស់គ្នានឹងធ្វើការមើលពី content ទាំងអស់នៅក្នុងនេះខ្ញុំមានបើបែងចែកទៅវាអាចមាន10ចំណុចជាងប៉ុន្តែអ្វីដែលដាក់សង្ខេបនេះទី1ខ្ញុំនឹង introduction ទី2ខ្ញុំនឹងណែនាំឲ្យអ្នកទាំងអស់គ្នាស្គាល់ថាអ្វីជា API អូខេចំណុចទី3យើងនឹងរៀនពីការលីសតំណែងទាំងអស់របស់ API អូខេចំណុចទី4ខ្ញុំនឹងធ្វើការលីសហើយនឹងបូកជាមួយនឹង search ដែលលីសនឹង search ហ្នឹងយើងបូកបញ្ចូលគ្នាដែល response មកកាន់មកយើងវិញជាមួយនឹង pagination ទៀតអូខេចំណុចទី5យើងធ្វើការ insert data ទៅកាន់ API របស់យើងចំណុចទី6យើង update API របស់យើងហើយចំណុចចុងក្រោយគឺយើងនឹងធ្វើការ delete តំណែងចេញពី API របស់យើងអូខេអញ្ចឹងនៅក្នុងនេះ security ដែលខ្ញុំបានដាក់ឲ្យវាគឺមាន2ទី1គឺយើង enable cross security filter មានថាយើងនឹង allow ឲ្យ platform ផ្សេងដូចជា smartphone iOS Android Windows phone ឬក៏ website អាច access មកកាន់ API របស់យើងបានហើយ security សំខាន់ពីរដែលយើងនឹងអាចដាក់នៅលើ API របស់យើងទី1គឺ basic authentication និងទី2គឺ auth2 auth2 នៅក្នុង Laravel គឺវាប្រើ passport អញ្ចឹងចំណុចនេះយើងអាចរៀននឹងរៀនអាស្រ័យនៅលើវីដេអូបន្តទៀតអូខេអញ្ចឹងយើងនឹងចូលទៅកាន់មេរៀន introduction ទី1មួយបន្តិចអូខេជាដំបូងឡើយខ្ញុំណែនាំខ្លួនខ្ញុំបន្តិចខ្ញុំបានឈ្មោះសុកគឹមឈွန်းអ្នកទាំងអស់គ្នាអាចនឹងស្គាល់ខ្ញុំតាក់ទងជាមួយនឹងវីដេអូមុនរបស់ Laravel អូខេហើយវីដេអូនឹងអ្នកទាំងអស់គ្នាអាចធ្វើការ contact របស់ខ្ញុំមកតាម email នេះអូខេហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ follow ខ្ញុំនៅលើ GitHub អូខេ GitHub អ្នកទាំងអស់គ្នាអាចចូលមកក្នុង GitHub ផងហើយគេអ្នកទាំងអស់គ្នា y/chuan នោះអ្នកទាំងអស់គ្នានឹងធ្វើឃើញនៅ profile របស់ខ្ញុំអូខេនេះគឺជា profile របស់ខ្ញុំហើយអ្នកទាំងអស់គ្នាអាចជួយធ្វើការ follow ខ្ញុំមួយមកដើម្បីងាយស្រួលទទួលបាននៅ source code ហើយបញ្ជាក់មួយទៀតថា GitHub នេះខ្ញុំនឹងបង្កើត repository ថ្មីដែលដាក់ឈ្មោះថា Laravel 5.5 RESTful API ខ្មែរ Laravel 5.5 RESTful API អូខេនៅ GitHub តែប៉ុណ្្នេះទេអូខេអូខេនេះជា GitHub អូខេ link GitHub repository នឹងមានឈ្មោះបែបនេះតោះមកទៀតអ្នកទាំងអស់គ្នាអាចធ្វើការជួយ like ឬក៏ជួយ share នៅក្នុង official page របស់ខ្ញុំបានដែលមានឈ្មោះថា online technology មេទាំងអស់ដែលខ្ញុំនឹងផុសវានឹងចូលទៅក្នុង online technology នេះគឺជា page official របស់ខ្ញុំអូខេដូចអ្វីដែលខ្ញុំបានធ្វើសម្រាប់ introduction អ្នកទាំងអស់គ្នាថាខ្ញុំនឹងបង្កើតមេរៀននេះឥឡូវខ្ញុំធ្វើមិនមែន 5.4 ទេគឺ 5.5 ឲ្យអ្នកទាំងអស់គ្នាទៀតអូខេចឹងដើម្បីអ្នកទាំងអស់គ្នាងាយស្រួលស្រួល adapt ជាមួយនឹង version ចុងក្រោយ 5.5 LTE របស់វានឹងអូខេតោះមកទៀតចំណុចសំខាន់នៅក្នុង YouTube អ្នកទាំងអស់គ្នាត្រូវតែចំណុចដែលល្អត្រូវតែជួយ subscribe អូខេដើម្បីអ្វីដែលពិសេសពីការ subscribe នេះគឺស្រួលងាយស្រួលឲ្យអ្នកទាំងអស់គ្នានឹងទទួលបានវីដេអូថ្មីថ្មីនៅពេលដែលអ្នកទាំងអស់គ្នា subscribe ជាមួយនឹង YouTube channel របស់ខ្ញុំអ្នកទាំងអស់គ្នាជាពិសេសនៅពេលដែលអ្នកទាំងអស់គ្នា subscribe ហើយពេលដែលខ្ញុំផុសវីដេអូហើយវានឹង alert ទៅកាន់ account របស់អ្នកទាំងអស់គ្នាអញ្ចឹងវាងាយស្រួលដល់អ្នកទាំងអស់គ្នាទេអញ្ចឹងជួយ subscribe ម្នាក់មួយមកអូខេអញ្ចឹងនៅក្នុង YouTube channel នេះអ្នកទាំងអស់គ្នាអាច search ឈ្មោះខ្ញុំនៅពេលដែល search មកខ្ញុំ search ឲ្យមើលទៅដាក់ឈ្មោះខ្ញុំឃើញសុកខ្ញុំឈ្មោះអ្នកទាំងអស់គ្នាអាចចុចលើឈ្មោះខ្ញុំមកអូខេអ្នកទាំងអស់គ្នានឹងចូលមកកាន់ account របស់ខ្ញុំមកវិញដែលសំខាន់អ្នកទាំងអស់គ្នាចុចលើ playlist មកអូខេនៅក្នុង playlist នេះខ្ញុំនឹងបង្កើត playlist ថ្មីមួយដែលមានឈ្មោះថា Laravel 5.5 RESTful API ជាភាសាខ្មែរដាក់ឲ្យអ្នកទាំងអស់គ្នានិង public ឲ្យអ្នកទាំងអស់គ្នាក្នុងពេលឆាប់ៗនេះអូខេអានេះគឺជាខ្លួនខ្ញុំអូខេប
ិតជាអរគុណមែនទែនចំពោះអ្នកដែលជួយគ្រប់គ្រង Like Page ហើយនឹងធ្វើការ Subscribe អូខេបន្តមកទៀតអស់ហើយនេះគឺជាលេខទូរស័ព្ទរបស់ខ្ញុំអាច Contact តអ្នកតំណងតាក់ទងគ្នាបានអាចរកស៊ីមួយគ្នាបានអាចតាក់ទងមកខ្ញុំមកអូខេតមកទៀតដើម្បីបង្ហាញអ្នកទាំងអស់គ្នាជាមួយនឹងអ្វីដែលខ្ញុំបានធ្វើនេះដែលខ្ញុំបាននិយាយនេះបន្តនេះវាពិតឬក៏មិនពិតខ្ញុំនឹង demo ឲ្យអ្នកទាំងអស់គ្នាមើលឲ្យហើយមុនពេលដែលខ្ញុំបង្កើតវីដេអូដើម្បីអ្នករៀនអ្នកទាំងអស់គ្នាអូខេអញ្ចឹងដើម្បី demo បានខ្ញុំធ្វើការប្រើប្រាស់ plugin មួយដែលមានឈ្មោះថា Postman អូខេ Postman អញ្ចឹងដើម្បីប្រើប្រាស់ Postman ហ្នឹងអ្នកទាំងអស់គ្នាធ្វើការ install វាអូខេយើងចូលមកក្នុង Google អ្នកទាំងអស់គ្នាវាយឈ្មោះវាថា underway ដែរ keyword ថានេះ Chrome add-on មកខ្ញុំចុច search អូខេចឹងនៅក្នុងនេះវាមាន key range នេះមួយយើងយកអា Google Keep Chrome extension នេះមកចុចបើកវាមកអូខេចឹងនៅក្នុងហ្នឹងវានឹងចេញ extension ក៏ add-on ជាច្រើនប៉ុន្តែសំខាន់យើងមាន keyword ដែលយើងមានកន្លែង search store នេះមួយយើង search យ៉ាងថា Postman អូខេsorry postman យើង enter អញ្ចឹងមកដើម្បី search អញ្ចឹងវាចាប់ផ្ដើម search អូខេនៅលើនេះវាមាន postman មួយ postman interpreter អ្នកទាំងអស់គ្នាត្រូវ install ដើម្បី install បាននេះវាមានប៉ះសិនមកវាអត់ទាន់ install អ្នកទាំងអស់គ្នានឹងឃើញវាថា add to your add to chrome អូខេអញ្ចឹងអ្នកទាំងអស់គ្នាចុច add to chrome មកវាធ្វើការ download directly តោះពី download ហើយអ្នកទាំងអស់គ្នា search មកដាក់ពាក្យថា postman search នៅក្នុងនេះរបស់យើងមកនេះយើងនឹងទទួលបាន Postman add-on extension add-on មួយដើម្បីតេស API របស់យើងអូខេអញ្ចឹងតមួយហ្នឹងតមកទៀតឥឡូវនេះខ្ញុំធ្វើការបានបើកអូខេអ្វីដែលជា code ដែលខ្ញុំបានធ្វើហើយខ្ញុំបានបើក code សម្រាប់តេសហើយអញ្ចឹងខ្ញុំធ្វើការបើក Postman របស់យើងមកអូខេនៅក្នុង Postman នេះតិចទៀតខ្ញុំនឹងបរៀនទាំងអស់តកតងមួយធ្វើមិនប៉ុន្តែនេះគឺជាវីដេអូ preview ទេខ្ញុំនឹង preview ថានៅក្នុង link នេះគឺជា API របស់យើងដែលធ្វើការបង្កើតរួចហើយយើងចង់ទាញយកតន័យទាំងអស់អូខេខ្ញុំបានបង្កើត link URL មួយនៅពេលដែលខ្ញុំចង់ទាញតន័យទាំងអស់ខ្ញុំ access ទៅកាន់ URL មួយហ្នឹងបន្ទាប់មកខ្ញុំធ្វើការចុច send នៅក្នុងនេះវានឹងធ្វើការទាញ retrieve នៅ data ទាំងអស់ហើយ response មកវិញគឺជា JSON ទីជា JSON object ដែលនៅក្នុង mobile នៅក្នុង web នៅក្នុង android ios windows phone ទាំងអស់គាត់អាចយកតន័យរបស់ហ្នឹងយកទៅ show នៅក្នុង platform របស់គាត់បានអូខេអញ្ចឹង preview ទី2គឺតាក់ទងជាមួយនឹង calis calis ហ្នឹងគឺយើងលីសជាមួយនឹង pagination អ្នកទាំងអស់គ្នាអាចឃើញបាននៅពេលនេះខ្ញុំធ្វើការ access ទៅ page 1ខ្ញុំចង់បាន5 item មកខ្ញុំយក all អញ្ចឹងវាថាវា access មកដូចគ្នាវាផ្ដល់តន័យមកឲ្យដូចគ្នាប៉ុន្តែអ្វីដែលសំខាន់គឺវាផ្លាស់ជាមួយនឹង pagination ឥឡូវឧទាហរណ៍ថានៅក្នុងរបស់ខ្ញុំនេះខ្ញុំមានតែ4 record ទេអញ្ចឹងខ្ញុំចង់ access ម្ដងគឺ2 record អូខេ2 record ខ្ញុំមក access ពឹបអូខេវានឹង access 2 record ចុងក្រោយឲ្យយើងតមកបើយើងមើល page total វាដាក់ថា total របស់យើងគឺមាន2 page អូខេ total របស់យើងមាន2 page អញ្ចឹងយើងអាចទាញយក page ទី2បានដោយខន្តដោ URL របស់យើងទៅជា page ទី2អូខេអញ្ចឹងយើងអាចដោបានអូខេ well done អូខេយើងនឹងទទួលបានផេកទី2អឺខ្ញុំចង់ទៅផេកទី1វិញខ្ញុំដោទៅផេកទី1មកអូខេ well done ខ្ញុំចង់ search ខ្ញុំបដោទៅបដោ keyword ឧទាហរណ៍ថាខ្ញុំចង់ search ពាក្យអឺ active អូខេ AC អញ្ចឹងនេះគឺជា keyword ដែលយើង search បានអញ្ចឹងនៅក្នុងតែមួយ URL យើងអាច list pagination របស់យើងជាមួយនឹងអឺ list API របស់យើង data របស់យើងជាមួយនឹង pagination ហើយនឹង search ទៀតករណីដែលអ្នកខ្ញុំចង់ផុសតន័យចូលទៅក្នុង server របស់យើងនេះខ្ញុំធ្វើការផុសមួយទៅដាក់ថា UC អូខេខ្ញុំផុសតន័យវា UC ហើយខ្ញុំដាក់ថា this is UC ចឹងខ្ញុំធ្វើការចុច send ប៉ុន្តែអ្នកទាំងអស់គ្នាមើល message ដែលខ្ញុំផុសនេះគឺ message ដែលមានឈ្មោះថា pause អូខេខ្ញុំចុច send បាច់វាដាក់ថា true អូខេ status was answered code 200អញ្ចឹងយើងមកធ្វើយើងមក list តន័យរបស់យើងទៅដើម្បីមើលវិញអូខេនេះយើងបាន5អូខេហើយតន័យរបស់យើងមិញហ្នឹងគឺ UC this is UC អូខេហើយ pop spy admin អញ្ចឹង well done នេះគឺជាការ demo sample មួយអ្វីដែលខ្ញុំបានធ្វើខ្ញុំនឹងចែករំលែកទៅកាន់អ្នកទាំងអស់គ្នា
អញ្ចឹងជាថ្មីម្ដងទៀតខ្ញុំពិតជាសូមអរគុណចំពោះអ្នកដែលជួយ like page ហើយជួយ share នៅវីដេអូរបស់ខ្ញុំទាំងអស់គ្នាជាពិសេសគឺក៏អរគុណណាស់ចំពោះអ្នកដែលជួយ subscribe នៅលើ YouTube channel របស់ខ្ញុំឃើញថាពីមុនខ្ញុំបានចេញវីដេអូ release មួយអូខេ release គឺLaravel 5.4 ជាភាសាខ្មែរហើយខ្ញុំឃើញថា subscribe របស់ខ្ញុំគឺឡើងបានច្រើនដែរបាទអរគុណមែនតើហើយបច្ចាក់មួយទៀតគឺវីដេអូ Laravel RESTful API នេះគឺវាតពីវីដេអូ channel មុនគឺ Laravel 5.4 tutorial ខ្មែរអញ្ចឹងមេរៀនហ្នឹងគឺវាតគ្នាដោយឡែកបច្ចាក់ថាប្រសិនបើអ្នកចង់តែរៀនមើលមេរៀន Laravel RESTful API នេះ at least អ្នកអត់គ្នាត្រូវតែចេះគឺ Laravel basic របស់វាមួយនេះសិនអញ្ចឹងបើអ្នកអត់ទាន់ចេះ Laravel basic ទេសូមមកមើល channel មួយហ្នឹងអូខេសូមមកមើល channel មួយហ្នឹងហើយប្រសិនបើអ្នកចេះមើលហើយអ្នកអត់គ្នាអាចបន្តរៀនជាមួយខ្ញុំគឺការធ្វើ API ទាំងអស់គ្នាអូខេអញ្ចឹងជាចុងក្រោយសូមអរគុណចំពោះការតាមដានអ្នកទាំងអស់គ្នានឹងចូលទៅក្នុងមេរៀនទី2និយាយតាក់ទងជាមួយនឹងការ set up environment bye bye